កុំតរនងបើទិញហាងមានតែ1000ជាងទួអាខ្មៅបានមកអឺ LCD វាបាន 4K បាទ 4K ហេអត់បាន LCD ទេចង់និយាយថា LCD វាថតបាន 4K ហ៎អាណាក៏សពតដល់នងសិនដល់សេរីនងហើយតែ 2K ទៅបាន 10HD វាឯងបាឈៀវាខ្លាចតែ3T តែអីតែក៏អាចតែខ្លាំងណាស់អឺចូលដល់ហើយថតមកគាត់អូខ្ញុំទៅតែពេញមកយកមួយឯងក៏ប្រកាសប្រាយយកទៅពីគាត់នោះយកទៅគេមកបានទៅតែគាត់មិនបានទៅដៃលេខទូរស័ព្ទផងសិនត្រូនណាត់លេខទូរស័ព្ទលេខអីអូផ្លាត់ច្រឡំផងចៃចៃទៅវិញទៅមកតាលេខទូរស័ព្ទដូចលោកហ្នឹងអត់ទៅបាត់មិនមកគេរើសបានគេទៅទៅអត់ទៅសេលេខតាមមែនណាអារបានប្រមាណ500 500រៀលទៅបាត់ហ្នឹងខ្ញុំច្បាស់ថតថតប្រាប់ពូគ្នាដាក់ channel ថ្មីទេ Berry Not ហ្នឹង Berry Not អត់ស្គាល់អត់ទៅមកអា Berry ថាវាអានោះដាក់នេះមកជើងឯងខ្ញុំដាក់ស្គាល់តើ120,000ជើងជើងឯងចិត្តទៅយកមកប្រើមកទេមកបាក់អាជើងមកជាមួយ Memory វានោះយកអាជើងជាមួយ memory ហ្នឹងតាក់ពីហ្នឹងទៅទៅយកណាអូនៅលើបាទអាជើងអូបាក់មកឃើញអានេះទៅអានេះទៅយើងមិនចូលទៅត្រូវវាទៅទៅទៅយកឡើងវិញដៃទៅឡើងរហូតដាក់នេះទៅអូមែនរីមកឌីណូមកតាមមកជាប់មួយហ្នឹងជាប់ទៅយកឡុកទៅមកយ៉ាវ memory ដាក់កាមេរ៉ាចោលថតមកទៅដល់ហើយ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 
Thank you.
pịch Thank you.